មានលោកប្រធានសមាគមខ្មែរយើងប្រធានអនុប្រធានកូនប្រធានលោកប្រធានប្រធានជាបឋមដល់ពុទ្ធោដាក់ក្បាលប្រធានលោកប្រធានប្រធានសមាគមខ្មែរយើងពួកលោកលោកព្រះឧត្តមស្វាមីលោកព្រះអង្គគ្រូប្រាជ្ញលោកព្រះអង្គគ្រូប្រាជ្ញលោកព្រះអង្គគ្រូប្រាជ្ញលោកកពុលប្រាជ្ញលោកព្រះអង្គគ្រូប្រាជ្ញលោកកពុលប្រាជ្ញលោកព្រះកពុលប្រាជ្ញលោកព្រះអង្គគ្រូប្រាជ្ញលោកព្រះឧត្តមស្វាមីអាចារ្យក៏បានប្រកាសជាអាចារ្យវត្តអាចារ្យរតម៉ោចអាចារ្យក៏បានប្រកាសជាអាចារ្យមេចៅសមុទ្រមេមនុស្សមេចៅចាប់ចម្រិតចៅឆក់លួចប្លន់មេចៅអាចារ្យក៏មិនប្រកាសជាអាចារ្យក៏មិនប្រកាសជាអាចារ្យលោកសិស្សអស់ពីទូទូលោកសិស្សប្រហែលបាត់ប្រយ័ត្នគង់ខ្ជិលម្លឹងម្លឹងខ្ជិលដល់កជួបដូរ